យកមកដាក់ពីលើបានហើយបាទបោកហ្នឹងមើលយើងបោកចឹងហើយខាងក្រោមនេះយើងបោកប៉ុណ្្នឹងមកយកមកដាក់ចឹងដាក់តែប៉ុណ្្នឹងហើយយើងអុកខ្សែលេងតាមមកដូចឥដ្ឋក្រហមទៅចឹងធ្វើតែប៉ុណ្្នឹងហើយបានដល់កម្ពស់5ដុំយើងបោកហើយអញ្ចឹងបោកដាក់ហើយអញ្ចឹងបានឥដ្ឋកម្ពស់5ដុំបានយើងចាក់ចូលតាមរុនជ្រុងជ្រុងនេះម្ដងយើងអត់ចាក់អាមូលទេ ជ្រុង ហើយចាក់តែជ្រុងបានហើយចាក់ទាំងអស់មិនមែនថាចាក់មិនបានទេវាបានតែវាអស់ទាំងអស់ព្រោះបើយើងចាក់តែជ្រុងជ្រុងនេះបងមួយបាវយើងចាក់បាន15ការ៉េបាទហើយបើយើងចាក់ទាំងអស់វាបានតែ7ការ៉េទេហើយសួរថា បាត់ ចាក់មួយហើយនឹងចាក់ពីររឹងអត់រឹងបានគ្រប់គ្រាន់ដែលយើងអាចយកទៅធ្វើបានមែន។